ចា៎នេះខ្ញុំសូមគោរពជំរាបសួរទៅដល់សប្បុរសជនដែលរស់នៅក្រៅប្រទេសដែលបានផ្ញើថវិកាមកជួយដល់ក្រុមគ្រួសារនាងខ្ញុំដែលកំពុងជាប់នៅបន្ទប់ចិត្តល័យសាក់ចំនួន14ថ្ងៃហើយផ្ញើមកតាមរយៈព្រះអង្គលួនសវាតចា៎នៅនេះខ្ញុំសូមថ្លែងអំណរគុណហើយសូមអានឈ្មោះលោកតាលោកយាយក៏ដូចជាអ្នកមីងដែលជួយចូលរួមឧបត្ថម្ភដល់ពួកខ្ញុំចា៎ទី1គឺព្រះអង្គលួនសវាតខេត្តបែនប្រទេសស្វីស50ដុល្លារទី2អ្នកស្រីគីមប៊ុនថានីរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក50ដុល្លារទី3អ្នកស្រីគីមទៀងនិងកូនកញ្ញាស្រីលាក់ទីក្រុងប៊ូលខេត្តហ្វីបួរប្រទេសពីប្រទេសស្វីស50ដុល្លារទី4លោកតាប៊ុនខងនិងលោកយាយសាលុននិងកូនចៅទីក្រុងប៊ូលខេត្តហ្វីបួរប្រទេសស្វីស50ដុល្លារចា៎អញ្ចឹងសហការទាំងអស់សរុបចំនួន200ដុល្លារនឹងខ្ញុំសូមថ្លែងអំណរគុណខ្លាំងមែនទែនទៅដល់សប្បុរសជនទាំងអស់ដែលចូលរួមជួយឧបត្ថម្ភពួកខ្ញុំនៅពេលដែលកំពុងខ្វះខាតយ៉ាងខ្លាំងនេះសូមឲ្យសប្បុរសជនទាំងអស់ទទួលបាននូវសេចក្តីសុខសុភមង្គលហើយសុវត្ថិភាពនិងជៀសផុតពីជំងឺដ៏កាចសាហាវនៅពេលឥឡូវនេះចា៎សូមអរគុណសូមជម្រាប